ទូរទស្សន៍ខេត្តយូណានប្រទេសចិនចង់សហការជាមួយនឹងក្រសួងព្រមានកម្ពុជាក្នុងការទិញរថយន្តប្រភេទនេះគឺមានប្រមាណ300000គ្រឿងគឺកើនឡើងប្រមាណ1800000ភាគរយនេះបើតាមឯកឧត្តមទេសរដ្ឋមន្ត្រីសុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនថ្លៃនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ស្ថានីយ៍បញ្ចូលថាមពលយានយន្តអគ្គិសនីនៅក្នុងក្រុងសៀមរាបខេត្តសៀមរាបកាលពីថ្ងៃទី14ខែកញ្ញាឆ្នាំ2022ឯក
្ពុជាលើគម្រោងថតផ្សាយប្រភេទ HD 4K HK សម្រាប់កីឡាស៊ីហ្គេមឆ្នាំ2023លោកហងចាំងតំណាងទូរទស្សន៍ខេត្តយូណានប្រទេសចិនបាននិយាយថាទូរទស្សន៍ខេត្តយូណានចង់ធ្វើកិច្ចសហការជាមួយនឹងក្រសួងព័ត៌មានកម្ពុជាលើគម្រោងថតផ្សាយទូរទស្សន៍ប្រភេទ HD 4K និង HK សម្រាប់កម្មវិធីកីឡាស៊ីហ្គេមឆ្នាំ2023ដែលប្រទេសកម្ពុជាត្រូវធ្វើជាម្ចាស់ផ្ទះនេះបើតាមវិទ្យុមិត្តភាពកម្ពុជាចិនដែលបានចុះផ្សាយនៅថ្ងៃទី14ខែកញ្ញាឆ្នាំ2022លោកហងចាំងបាននិយាយបែបនេះនៅក្នុងជំនួបពិភាក្សាការងារជាមួយនឹងអេដាមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2022ដើម្បីពិភាក្សាទៅលើគម្រោងនៃការងារសំខាន់សំខាន់មួយចំនួនដែលត្រូវបន្តធ្វើកិច្ចសហប្រតិបត្តិការជាមួយនឹងក្រសួងព័ត៌មានកម្ពុជាជាពិសេសជាមួយនឹងទូតជាតិកម្ពុជាតែម្ដងលោកហងចាំងបាននិយាយថាទូតខេត្តនានប្រតិជនក៏មានគម្រោងនៃកិច្ចសហការជាមួយនឹងក្រសួងព័ត៌មានកម្ពុជានៅក្នុងវិស័យផ្សព្វផ្សាយគម្រោងប្រព័ន្ធ 5G គម្រោងប្រព័ន្ធ OTT គម្រោងសាងសង់អគារមជ្ឈមណ្ឌលព័ត៌មានមេគង្គឡានឆាងនិងគម្រោងថ្នាក់ទូរទស្សន៍ជាតិជាដើមឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានក៏បានបញ្ជាក់ពីជំហរក្នុងការបន្តពង្រឹងកិច្ចសហការល្អជាមួយនឹងក្រុមហ៊ុន Cambodia Digital TV Co Ltd និងទូរទស្សន៍ Cantonan ដើម្បីទទួលបាននូវជោគជ័យថ្មីៗបន្តទៀតក្នុងកិច្ចការអាជីវកម្មប្រព័ន្ធផ្សព្វផ្សាយនៅកម្ពុជាសូមជាថាក្រសួងព័ត៌មាននិងទូរទស្សន៍ខេមពីណាននៃប្រទេសចិននឹងបន្តពង្រឹងកិច្ចសហការល្អជាមួយគ្នានៅក្នុងវិស័យផ្សព្វផ្សាយដើម្បីទទួលបានជោគជ័យថ្មីៗ